ដាំផ្កាអីដាំយ៉ាងនេះគឺពូជផ្កានៅជប៉ុនទាំងប្រមាណហ្នឹងប្រហែលចិត្តអស់ហើយបងប្អូនដាំចិត្តគ្រប់មុខអស់ហើយចា៎នេះគឺជាប្រភេទផ្កាប៊ូតានក៏ដូចជាផ្កាអាម៉ារីលីសស្អាតស្អាតដែលយើងចម្រាញ់ចេញមកចាតំមមតតាមហ្នឹងគឺថាពីអ្នកប្រិយប្រពន្ធអង្គុយរើសចាគ្រាន់តែចេញប្រលោកផ្កាមកចេញផ្កាផ្កាឈូកលាងស្អាតបាត់ចានិយាយទៅប្រភេទផ្កានេះគឺពិសេសពិសាលមែនទែនហើយឈ្មោះគេសត្វតែព្រះនាងម្ចាស់អីយ៉ាងចឹងហ្នឹងបងប្អូន ចាចាំមើលចង់ដឹងថា peniel ម្ចាស់នឹងមកមាត់មួយតែចាំនាងខ្ញុំបង្ហាញរូបត្រួសត្រួសនៅក្នុងវីដេអូនេះចាជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណាថ្ងៃនេះគឺនាងខ្ញុំអញ្ជើញបងប្អូនមកផ្ទះទៀតហើយគឺមកដំផ្កាដាក់ផើងម្ដងចាគឺជាប្រភេទផ្កាដែលយើងអត់ធ្លាប់បានដាក់ទេហើយបងចង់ដាំយូរហើយបងប្អូនចានេះដាក់បានមួយកេះមកអញ្ចឹងត្រៀមចង់ដាំតាំងពី2សប្ដាហ៍មុនប៉ុន្តែយកមកទុកសិនណាដោយសារតែរវល់ចានេះផ្កាគេឡងស្ មានត្រៀមតាំងពីជី story ចាជួយជំនួយឲ្យផ្អែមឲ្យធំល្អអញ្ចឹងទៅហើយស្វាមីនីខ្ញុំគាត់ចាក់ដេកចូលទៅក្នុងផាងត្រៀមដាក់ดำអត់ទាន់ដឹងថាផ្កាមួយណាត្រូវดำនៅក្នុងផាងមួយណាទេចាបើសិនជាពូជផ្កា Amaryllis បងប្អូនឃើញរូបរាងដូចជា Lily Lily អញ្ចឹងប៉ុន្តែវាមានមើមដូចជាខ្ទឹមបារាំងចាគឺគេត្រូវดำនៅក្នុងផាងដែលខ្ពស់វែងអញ្ចឹងគឺល្អមែនទែនចាតាមប៉ុតបើសិនជាមានផាងមួយធំអញ្ចឹង គេដាំតែមួយមើមទេបងប្អូនវានឹងបែកមើមចេញមកទៀតចាតែដោយសារតែយើងខ្វះកម្លាំងដែរហើយមើមផ្កាយើងរៀងច្រើនចាយកមកមុខមួយមើមចាប៉ុន្តែដាក់ចូលគ្នាហ្មងទៅហើយផ្កា crocodiles នៅពេលលងាចាគឺវាក ඩා បទៅវិញចឹងឯងបងប្អូននៅពេលយប់អីវាបាត់ហើយនៅពេលប្រឹកគឺបាក់ចេញមកវិញហើយដូចជាផ្កាធូលីមិនចឹងដែរឡើងលួយមែនទេអត់ទាន់បានធ្វើជំរឿនផ្កាបង្ហាញជូនបងប្អូនម្ដងទេចា ចង់ដឹងថាមានប្រមាណមុខខ្លះនៅផ្ទះនឹងថ្ងៃណាមួយមានពេលអាចធ្វើបង្ហាញជូនឬក៏ដាក់ជារូបភាពជូនបងប្អូនណាចានេះគឺជាមើមផ្កាអាម៉ារីលីសនៅជប៉ុនគេហៅថាអាម៉ារីរីសចាភាសាជប៉ុនចឹងឯងបងប្អូនហើយយើងដាំដាក់3មើមនៅក្នុងនឹងគឺជាប្រភេទដែលចិញ្ចឹមផ្កាមកធំធំឃើញតែមើមធំចឹងផ្កាដឹងតែធំហីហើយនឹងខ្ញុំក៏បានជ្រើសរើសប្រភេទផ្កាអាម៉ារីលីស ប្រភេទតូចតូចមកដែរចាយើងដាក់នៅក្នុងផាងធំអញ្ចឹងនេះឥឡូវយើងចាប់ផ្ដើមដัดដីចូលទៅថែមទៀតចាត្រូវពិភាក្សាគ្នាតម្រៀបផ្កានឹងចូលទៅក្នុងផាងថាដាក់ដំកន្លែងអសមិនអញ្ចឹងណាប៉ុន្តែនៅពេលដែលយើងពេញចិត្តគឺយើងអាច꽌វាយកទៅដាក់ផាងតូចហើយតាំងនៅក្នុងផ្ទះបានចានិយាយទៅឲ្យតែវាដុសចេញផ្កាមកសិនណាប្រភេទផ្កាមើមទាំងអស់នេះគឺងាយស្រួលដាំទេចាដាក់តែចូលទៅក្នុងដីកប់ទៅស្រោចទឹកឬក៏មានទឹកភ្លៀងមកធម្មជាតិគឺវាដុសចេញមកផ្កាតែមិនដុស ហើយបើសិនតែយើងចង់ថែមជីទឹកអីចាយើងលាយជាមួយនឹងទឹកមធុងអញ្ចឹងទៅយកទៅស្រោចថែមតិចតិចទៅគឺផ្កាត្នោតរបស់យើងល្អតែម្ដងបងប្អូននឹងខ្ញុំចូលចិត្តប្រើអញ្ចឹងចានេះគឺយើងដាក់ដាំមកជួរហ្នឹងសិទ្ធិផាងបងប្អូនប្រភេទផ្កាសាក់គីយ៉ាគឹកនេះគឺស្ថិតនៅក្នុងអម្បូរផ្កាប៊ូតានដែរប៉ុន្តែប្រដ োল របស់វាហ្នឹងគឺថាច្រើនសន្ទប់ហើយវាមានពណ៌មានអីចូលគ្នាអញ្ចឹងណាបងប្អូន ឲ្យផ្កាខ្លះទៅអាចប្រែពណ៌ទៀតចាដបងគឺមានពណ៌រៀងសឲ្យប្រែទៅជាពណ៌រៀងផ្កាឈូកអីចឹងទៅចានេះមើមគេសំបីតប្រលោផ្កាគេចិញ្ចឹមមកគឺពណ៌ឲ្យស្រាច់តែម្ដងបងប្អូនអូយឡង់ខ្នាញ់មែនតចាស្រឡាញ់ខ្លាំងណាស់គឺដូចជាផ្កាលីលីអីចឹងណាបើសិនជាលីលីនោះមានពណ៌ផ្កាឈូកអីក្រឡាបអីស្អាតអញ្ចឹងណាចានៅពេលដែលចិញ្ចឹមប្រលោផ្កាឬក៏មើមផ្កានឹងមកតែទឹកដបងនឹងគឺមានពណ៌ដែរបងប្អូន ចានិយាយទៅផ្កាគឺបង្ហាញនៅលើមើមនឹងតែម្ដងឬក៏ប្រឡុកតាំងពីដំបូងមកម្លេះចានេះគឺជាភាពតែកទៀងរបស់រុក្ខជាតិដែរដែលនឹងខ្ញុំឃើញហើយស្រឡាញ់ចាចង់ដាំតែម្ដងចាផ្កាប៊ូតានហ្នឹងគឺវាមានមើមបែបហ្នឹងបងប្អូនចាធ្លាប់តើឃើញផ្កាវារីកធំធំស្អាតស្អាតចាហើយស្លឹកផ្កាប៊ូតានក៏ស្អាតដែរចាបើតែកគេដាំមកមើម klei klei អញ្ចឹងឯង ចានិងប្រភេទផ្កាសាគូយ៉ាគឹដែលវាដូពណ៌ណាបងប្អូនឃើញ២ពាន់ហ្នឹងចាມັນមិនគេផ្សំចូលគ្នាទេគេប្រាប់យើងថាវានឹងប្រែពណ៌ហើយផ្កាគេនឹងគឺថាឈ្មោះព្រោះព្រោះទៀតបងប្អូនចា set តែពាញម្ចាស់អីអញ្ចឹងទៅហើយប្រភេទផ្កាខ្លះទៅមានឈ្មោះថាបំភ្លិចទីក្រងចាស់ចាំនឹងខ្ញុំបង្ហាញជូនចាប្រភេទផ្កាផ្សេងគេដាក់ឈ្មោះអញ្ចឹងដើម្បីតាក់ទាញអ្នកទិញយកទឹកดำចាតាមពិតទៅឃើញផ្កាអត់ទាន់ចង់ดำទេតែឮតែឈ្មោះចង់ดำតែម្ដង តែដូចពទាលខ្លះគេហៅថាពទាលរិយសៃរុកស៊ីមានបានអីចឹងតែឃើញតពទាលអត់ចង់ดำទេបងប្អូនដល់តែឃើញឈ្មោះចាលឺឈ្មោះអញ្ចឹងទៅក៏ចង់ดำតេកទាញហ្មងហើយនឹងខ្ញុំបានទិញដើម platinum មកមួយដែរបន្តែរកកลายดำអត់ទាន់ឃើញទេប្រភេទផ្កា amarilis ចាមានពណ៌ក្ហមហើយពណ៌ខ្លះទៅចាបៃតងលីក្រហមតិចតិចគឺជាប្រភេទដែលយើងជ្រើសរើសមកស្អាតស្អាតជាងគេ ហើយលើយើងចាក់ដាក់ទៅក្នុងផើងហើយផ្កានេះឃើញមើមដោយខ្ទឹមប្រាំងតូចធំចាមើមណាតូចចាញ់ផ្កាម៉ូតូចាញ់មើមណាធំគឺចាញ់ផ្កាម៉ូតូធំអញ្ចឹងយើងដាក់មើមណាដែលធំនៅខាងក្រោយណា អបីអយផ្ការិចមកវាដេញទៅខាងក្រៅស្អាតចាខ្ពស់ទៅគ្រូអញ្ចឹងទៅសម្រាប់ការដាក់ដាំលុបដីកប់នឹងគឺអត់ជ្រើពេកទេបងប្អូនចាគ្រាន់តែកាយបន្តិចមកហើយយកដីទៅកប់គៀនៗកុំអោយជ្រើពេកតែប៉ុណ្្នឹងទៅបានហើយហើយវានឹងចេញមកទៀតហើយនៅពេលដែលវាចេញផ្កាហើយគេកាត់តែផ្កានឹងចិញ្ចឹមខាងលើនឹងចាបន្ទាប់មកគេទុកអោយតូងផ្កានឹងវារលួយទៅដោយខ្លួនឯងដើម្បីវាស្រូបយកជីវជាតិចាពលឺថ្ងៃគ្រប់គ្រាន់តាមរយៈ ទងផ្កាចាហើយក៏ដូចជាស្លឹកផ្កាហ្នឹងចាំវាទៅចិញ្ចឹមមើមឆ្នាំក្រោយបានមើមកណ្ដុំធំជាងហ្នឹងហើយផ្កាបានស្អាតច្រើនជាងនឹងដែរប៉ុន្តែប្រភេទផ្កានេះបើសិនតែយើងឲ្យជីដុលណាបងប្អូនគឺចិញ្ចឹមផ្កាមកច្រើនហើយនេះផ្កាផ្លាទីនចាអត់ដឹងថាមានផ្កាចិញ្ចឹមមកតិចក៏អត់ទេប៉ុន្តែស្លឹករបស់វាចិញ្ចឹមមកពណ៌ផ្លាទីនតែម្ដង ចានកំពុងគួយមើលរកកលាំងดำអត់ឃើញហើយផាងផ្កានេះគឺទើបតែដោះដើមជ្រៃក្រឹមចេញមកបងប្អូនចាយ៉ាងមានดำលំអនៅក្នុងផ្ទះហើយឥឡូវគឺយើងអត់ត្រូវការវាទៀតទេចាមើលយូយូទៅរៀងធុញដែរអញ្ចឹងហើយក៏ដកចេញដាក់ดำផ្កាផ្សេងអញ្ចឹងទៅហើយអត់តวนបានលាងសម្អាតអីទេបងប្អូនចាចាំពេលរួចដៃត្នេពីការងារផ្សេងផ្សេងចាំយើងដោះខាត់លាងសម្អាតតាមក្រោយអញ្ចឹងដាក់ดำសិន ឯបការទាំងអស់នេះគឺទិញយកមកទុកឡើងមួយសប្តាហ៍ហើយបងប្អូនហើយតែស្រលាញ់ផ្កាហើយសិតតែមានគោលដៅច្បាស់លាស់ទៀតណាបងប្អូនពីអ្នកប្តីប្រពន្ធនឹងចាគឺថាក្រុមហ៊ុនចង់ដាក់ផ្កាឲ្យគ្រប់ប្រភេទនៅជប៉ុនហ្នឹងតែម្ដងចាផ្កាមុខអីក៏ดำដែរដាំឲ្យគ្រប់ផ្កាទៅដឹងតែផ្កាមួយណាស្រួលดำជាងគេហើយចា ចាំយូររយៈនេះបើសិនជាបងប្អូនអត់សូវបានឃើញវីដេអូរបស់នាងខ្ញុំទេចាអាចធ្វើការแชร์វីដេអូនេះចេញទៅចាំលើក្រៅហ្នឹងវីដេអូរបស់នាងខ្ញុំនឹងរត់ទៅរកបងប្អូនដូចដើមវិញចាអញ្ចឹងយូរយូរធ្វើអញ្ចឹងម្ដងទៅគឺអាចមើលឃើញវីដេអូរបស់នាងខ្ញុំជាបន្តបន្តបាទចាអាសាមើលឃើញអញ្ចឹងណាចាចាំមើលយើងជួបគ្នានៅវីដេអូក្រោយទៀតនាងខ្ញុំមានវីដេអូផ្ការស្អាតស្អាតជូនបងប្អូនទស្សនាបន្ថែមចាជម្រាបលាបាយបាយ